វាដើរចូលហ្នឹងបើតែអាចមកជាមួយចំនួនចូលដល់ទី4និងទី5ចាំស្គៀមចាំបញ្ញោមតែរៀនចាំឯងណាឯងអត់ទេគូឡាយអញ្ចឹងបើឯងថាកត់បើគាត់និយាយរឿងទី1ហើយទី1នៅខាងចំណេះទូទៅគេថាអត់មានសិទ្ធិទេបុរាណពេកអត់មានសិទ្ធិទេអានោះហើយបានជាមេរៀនរបស់យើងមិនឆ្ងាយគេមេបុរាណការបង្រៀនបាយសង្កត់គឺជាការដែលធ្វើតាមរយៈអន្តរកម្មរវាងចាក់ហើយថ្មីចូលបន្តិចទៀតយើងនឹងមើលថាចាក់នោះយ៉ាងម៉េចថ្មីយ៉ាងម៉េចហើយអ្វីបានជាគ្រូនឹងគាត់មិនឲ្យយើងតាមតែចាក់បើចាក់មានសិទ្ធិប្រសិទ្ធភាពហើយអីបានមិនយកតាមថ្មីបើថ្មីគេកំពុងតែពេញនិយមពេញពីពិភពលោកនេះទីយើងធ្វើកាមកវាទៅមើលគិតមើលគិតតែអាចជាគ្រូអង្គណាលួចប្រដាក់ទី3ទី2ហ្នឹងហ្នឹងបន្តែមានការតែយើងវាទី1ហើយគ្រូកន្លែងខាងណាណាបន្តែអ្នកគ្រូរបស់ជាតិអីខ្ញុំយកអាទី1អរដែលរៀនអរអីមក